ព្រឹត្តិការណ៍កីឡាអាស៊ីរដូវរងា2029នឹងធ្វើនៅរីសតក្នុងគម្រោងវិនិយោគតម្លៃ500ពលានដុល្លារ។អារ៉ាប៊ីសាអូឌីតបានប្រកាសកាលពីថ្ងៃអង្គារទី4ខែតុលាឆ្នាំ2022ថាពួកគេឈ្នះការដេញថ្លៃធ្វើជាម្ចាស់ផ្ទះរៀបចំព្រឹត្តិការណ៍ ASEAN Winter Games2029នៅរីសតមួយក្នុងគម្រោង Neom មានតម្លៃប្រមាណ500ពលានដុល្លារ។អារ៉ាប៊ីសាអូឌីតជាប្រទេសទី1នៅតំបន់មជ្ឈិមបូព៌ាដែលនឹងធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាអាស៊ីរដូវរងាដែលព្រឹត្តិការណ៍នេះចាប់ផ្ដើមដំបូងនៅក្នុងឆ្នាំ1986នៅប្រទេសជប៉ុន។រីសតត្រូយ៉ាណាដែលមានតម្លៃ500ពាន់លានដុល្លារនឹងត្រូវបានរំពឹងថាសាងសង់រីរ៉ុលក្នុងឆ្នាំ2026ដែលមានទីលានជិះស្គីបឹងទឹកស្អាតសាងសង់ដោយកម្លាំងមនុស្សនិងតំបន់ធម្មជាតិផងដែរនេះបើយោងតាមប្រភពពី website នៃគម្រោងនេះរីសតនេះនឹងត្រូវសាងសង់នៅលើភ្នំសារ៉ាវ៉ាត់ដែលមានចម្ងាយ50គីឡូម៉ែត្រពីឆ្នេររ៉ាស៊ីនៃប្រទេសអារ៉ាប៊ីសាអូឌីតដែលមានសីតុណ្ហភាពទាបជាងតំបន់ទូទៅ10អង្សាសេ។នេអមគឺជាគម្រោងដ៏ធំមួយរបស់រាជធានីមូហាម៉េតសាល់ម៉ាននៅលើទំហំដីប្រមាណ 26,500 ម៉ែត្រការ៉េដែលគម្រោងនេះស្ថិតនៅក្នុងចក្ខុវិស័យអភិវឌ្ឍរបស់រាជាណាចក្រអារ៉ាប៊ីសាអូឌីតនាឆ្នាំ2030ដែលកាត់បន្ថយការពឹងផ្អែកទៅលើផលដែលយកបានពីប្រេងហើយបដូរចរន្តសេដ្ឋកិច្ចដែលរួមបញ្ចូលទាំងការប្រមូលផលពីការអភិវឌ្ឍលើវិស័យកីឡា។